สมช่วยกุยដោយសារមូលហេតុតឡាការកពូលត្រូវការរយៈពេលដើម្បីធ្វើការពិភាក្សាអំពីតកតើនឹងបញ្ហាមេធាវីដែលមិនចូលរួមក្នុងនីតិវិធីនៅពេលព្រឹកនេះហើយម្យ៉ាងទៀតគឺជនជាប់ចោតនឹងគឺមានអាយុគាត់មានវ័យចាស់ជរាសុខភាពមិនអាចអង្គុយយូរបានដូច្នេះគឺតឡាការប្រកាសសម្រាប់នៅព្រឹកនេះត្រឹមពេលនេះហើយនឹងសម្រេចបន្តសកម្មការនៅពេលរសៀលនៅវេលាម៉ោង 1:30 នាទីដូច្នេះគឺបង្គាប់ឲ្យមន្ត្រីពន្ធនាគារនាំជនជាប់ចោតទៅពន្ធនាគារវិញហើយនឹងនាំជនជាប់ចោតមកសកម្មការវិញនៅវេលាមុនម៉ោង 1:30 នាទីអាការប្រកាសសម្រាប់